នាការព្រះសម្ពុទ្ធសិលវិសុទ្ធផុតលោកីបានត្រាស់ច្បាស់ថ្មីថ្មីព្រះចិនស្រីទ្រង់ត្រាស់ថាតថាគតអន្ទោលទៅសមុទ្រជ្រៅគឺសង្ខាររាប់ជាតិអនេកាកាត់ឲ្យស្លាប់រាប់មិនឈ្នះស្វែងរកតណ្ហាឯងខំខ្នះខ្នែងតែញរូតរះពុំដែលជួបប្រទះប្រសពយល់តណ្ហាឡើយបានជាតថាគតស៊ូអត់ធ្មត់មកយូរហើយវេទនាទុកឥតស្បើយអត់ហល់ហើយអនន្តជាតិអំណះទៅនេតណ្ហាកុំប្រាថ្នាសងផ្ទះទៀតអញលែងឲ្យគាត់បៀតឲ្យគាត់បានពើវត្តកីសពាទេផាប្រែអត្ថាឆ្អឹងជុំនៃប្រែប្រៀបធៀបវិធីគឺកិលេសក្តីសៅមងអញកាប់កាត់បដប់ផ្ដាច់ស្រេចតែម្ដងរុះស្រាយអស់ចំណងអស់ចំណាប់ស្លាប់ចំណងឯមេដំបូលផ្ទះអញស្រ័យកំចាត់បងកំតិចតិជាផងគឺអង្គនៃតណ្ហាឯងឯចិត្តតថាគតប្រប្រកបចសង្ខារដល់ខ្សែនៃតណ្ហាគ្មានសេះសល់បន្តិចឡើយ។